អ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើខ្លួនទៅសាលាប្រើតអស់ចឹងណាខំលាបបន្តិចទៅចាស់ហើយ30ជាងហើយហ្នឹងលាបមុខមិនអស់ចិត្តឥឡូវលាបភ្នែកម្ដងអូយភ្នែកនឹងជ្រួញខ្លាំងកុំភ្លេចដាក់ sunscreen ផងអ្នកទាំងអស់គ្នាក្តៅណានេះហើយដៃជើងអីដូចកបីចឹងបើមិនលាបឡេការពារឥឡូវជិះឡាន1ម៉ោង1ម៉ោងលឿនម៉េះដល់បាទតោះយកកាបូបយកអីមកហើយដល់ថ្នាក់ហើយចូលថ្នាក់ខ្ចីកុំព្យូទ័រគេសិនចដើមានដើរសោះហ្នឹងអត់ទេខ្ជិលជិះចដើយន្តសិនតោះឥឡូវចូលថ្នាក់ហើយកុំព្យូទ័រត2ចឹងមិនរៀនចេះហើយគ្រូនៅនេះអត់ដែរឲ្យអង្គុយលេងស្ដាប់ទេគឺធ្វើកិច្ចការរហូតទាំងកិច្ចការក្នុងសភៅទាំងកិច្ចការក្នុងកុំព្យូទ័រគ្រូប្រាប់ថាគេ free sausage ចង់និយាយថាគេឲ្យញ៉ាំអត់អស់លុយឥឡូវខំរត់ចុះទៅក្រោមនេះខំទៅរក sausage ចង់និយាយថាសាច់ក្រកញ៉ាំអត់អស់លុយហ្នឹងដល់ពេលចាញ់ទៅក្រៅមានមកពីណាគ្រូកុហកសោះគាត់ថាធ្វើអញ្ចឹងដើម្បីឲ្យសិស្សហាត់ប្រាណឥឡូវមកវិញញ៉ាំរបស់ខ្លួនឯងដដែលថ្ងៃនេះសុំញ៉ាំ yogurt ញ៉ាំញ៉ាំដល់ពេលញ៉ាំម៉ោងថ្ងៃទៀតដែរតោះមានម្ហូបអីគេអូយមិញនឹងខ្ជិលណាស់ស្អីគេមិនដឹងអូយដលងហើយសាច់គោតែប៉ុណ្ណាឥឡូវញ៉ាំអឺមិនអស់ចិត្តញ៉ាំនេះទៀតគេ muffin ហើយមកដល់ថ្នាក់មិនទាន់ទេកិច្ចការទៀតហើយហើយឈរអង្គុយឈរអង្គុយរហូតហើយអស់ពីកិច្ចការលើតុឥឡូវកិច្ចការក្នុងកុំព្យូទ័រម្ដងម៉ែហើយគ្រូនេះមិនដែលគ្មានឲ្យសម្រាប់អង្គុយស្ដាប់គាត់អីទេក្បាលហើយមើលអស់ពីកុំព្យូទ័រទៅការងារស្អីធ្វើ quiz ស្អីណាមើលធ្វើខុសទៀតណាម៉ែដល់ម៉ោងទៅផ្ទះបាត់ជិះ1ម៉ោងទៅទៀតទេណា។